ស្ថានភាពទឹកចំនួនភ្លៀងនៅស្រុកជីក្រែងបានស្រកបណ្ដាបណ្ដាហើយនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2024នៅឃុំខ្វៅស្រុកជីក្រែងដឹកនាំដោយលោកគុជលីណាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបនិងសហការីបានអញ្ជើញចុះជួបសំណេះសំណាលសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌ជូនបងប្អូនប្រជាពលរដ្ឋរងគ្រោះដោយសារទឹកចំនួនសរុបចំនួន33គ្រួសារបច្ចុប្បន្នស្ថានភាពទឹកចំនួនភ្លៀងបានស្រកចុះបណ្ដាលអស់ហើយមានប្រសាសន៍នាឱកាសនោះដែរលោកគុជលីណាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាបានអំពាវនាវនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចកតេប្រពន្ធបុណ្យរានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាក៏ដូចជាអេដាមប្រសោភ័ណ្ឌប្រធានគណៈកម្មាធិការសាខាដែលជានិច្ចកាលតែងតែយកចិត្តទុកដាក់ខ្ពស់ចំពោះសុខទុក្ខបងប្អូនប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះគ្រប់រូបដោយមិនប្រកាន់វណ្ណៈពណ៌សម្បុរជំនឿសាសនាឬនិន្នាការនយោបាយណាមួយឡើយលោកបន្តថាអំណោយសប្បុរសធម៌ដែលបាននាំយកចែកជូនបងប្អូននាពេលនេះតែពិតជាអាចជួយសម្រាលទុក្ខលំបាករបស់បងប្អូនបានមួយកម្រិតហើយក៏ជាការបង្ហាញនូវការយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋគ្រប់រូបពីសំណាក់ថ្នាក់ដឹកនាំពិសេសគឺកាកបាទក្រហមកម្ពុជាដែលមានសម្ដេចកតេប្រពន្ធបុណ្យរានីហ៊ុនសែនជាប្រធានដោយដែលបានលើកឡើងថាកាកបាទក្រហមកម្ពុជាមានគ្រប់ទីកន្លែងសម្រាប់គ្រប់គ្នាមិនទុកនរណាម្នាក់ចោលនឹងទីណាមានទុកលំបាកទីនោះមានកាកបាទក្រហមកម្ពុជាអំណោយមនុស្សធម៌ដែលបានផ្ដល់ជូនក្នុងមួយគ្រួសារទទួលបានមុងមួយភួយមួយសរុងមួយក្រមាមួយអង្ករ30គីឡូក្រាមមីមួយកែត្រីខមួយយួរអំបិល1គីឡូក្រាមកន្ទេលមួយនិងថវិកា40000រៀលបន្ទាប់ពីចែកអំណោយជូនគ្រួសាររងគ្រោះដោយចំនួនទឹកភ្លៀងរួចលោកអនុប្រធានអចិន្ត្រៃយ៍បានបន្តអញ្ជើញចុះទៅពិនិត្យស្ថានភាពគ្រួសារងាយរងគ្រោះខ្វះខាតស្បៀងនៅភូមិមាត់ខ្លាឃុំអន្លង់សំណស្រុកជីក្រែងក៏ដូចជាពិនិត្យស្ថានភាពទឹកនៅភូមិសាសឃុំជាប់ស្ទឹងជីក្រែងមានឃុំជីក្រែងនិងឃុំអន្លង់សំណផ្ទាល់សូមបញ្ជាក់ផងដែរថាស្ថានភាពចំនួនទឹកភ្លៀងធ្លាក់ជាប់គ្នានៅខេត្តសៀមរាបជាពិសេសនៅក្នុងភូមិសាសស្រុកជីក្រែងកាលពីថ្ងៃទី24ខែកញ្ញាវេលាម៉ោងប្រមាណ5ល្ងាចបានជួបបញ្ហាចំនួនទឹកភ្លៀងធ្វើឲ្យប៉ះពាល់ឃុំចំនួន4គឺឃុំខ្វៅឃុំកំពង់ក្តីឃុំជីក្រែងនិងឃុំអន្លង់សំណនិងឃុំគោកធ្លកក្នុងនោះបណ្ដាលឲ្យប៉ះពាល់ផ្ទះប្រជាពលរដ្ឋចំនួន496ខ្នងផ្ទះប៉ះពាល់សាលារៀនចំនួន2កន្លែងប៉ះពាល់ផ្លូវកៅស៊ូចំនួន15ម៉ែត្រប៉ះពាល់ផ្លូវដីសផ្លូវគ្រួសក្រហមចំនួន562ម៉ែត្រនិងខូចខាតផ្លូវប្រវែង858ម៉ែត្រប៉ះពាល់ផ្លូវម៉ាឡេចំនួន1កន្លែងប៉ះពាល់ទំនប់30ម៉ែត្រប៉ះពាល់បង្គន់អនាម័យ6ខ្នងប៉ះពាល់ស្រូវ1060ហិកតាប៉ះពាល់ដំណាំរួមសំ14ហិកតាជម្រះគោក្របីចំនួន83ក្បាលនិងមន្ទា300ក្បាលមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education